ក្នុងដំណើរជីវិតរបស់យើងសាមញ្ញចង់ទួលនីតិយើងលើលើមេឃក៏ដោយផ្កាយក៏ដោយទីទៀតទៅនៅលើព្រះលោកខែក៏ដោយសាមញ្ញមានន័យថាម៉េចសាមញ្ញសាមញ្ញខ្ញុំឆ្លើយពីរចំណុចចំណុចទី1សាមញ្ញនេះគឺជាការរស់នៅជីវិតដ៏មានសុភមង្គលពិតដែរអាហ្នឹងជីវិតដែលមានសុភមង្គលពិតគឺជាជីវិតសាមញ្ញអង់គ្លេសមាន3ពាក្យព្រោះសិតអ្នកជាអង់គ្លេសខ្ញុំចង់បំពេញឲ្យហិតតែឆ្អិនហ្មងអង់គ្លេសប្រើពាក្យ joys and fun កុំដឹកនាំជីវិតជាមួយ fun and joy ខ្មែរថារីករាយសប្បាយចិត្តរីករាយព្រមទៀន birthday រីករាយអាហ្នឹងមកផ្លែតហ្នឹងដូចភ្លើងទៀនហ្នឹងពឹងលួតបាត់ហើយមករីករាយហ្នឹងគេទៅវិញអារែងងាប់ហើយអាយចាយលុយច្រើនគេចូលបានបន្តិចវិញខាទៀតឧទាហរណ៍ហើយសប្បាយចិត្តមកឈុលអញ្ចឹងទៅមិត្តភ័ក្ដិហៅទៅនេះសប្បាយចិត្តមកឈុលទៅដូច្នេះមិនមែនអញ្ចឹងទេដឹកនាំជីវិតសាមញ្ញមានន័យថា happiness សុភមង្គលនៅម្នាក់ឯងក៏មានសេចក្តីសុខដូចខ្ញុំនិយាយមិញណាតែថាខ្ញុំនៅមើលសភៅស្អីសបាយយ៉ាងហ្នឹងសុភមង្គលពិតចំណុចទី1ខ្ញុំឆ្លើយចំណុចទី2ឆ្លើយជូនបងដែលកំថងលើកមិញព្រោះចាប់មិនទាន់បានទេសាមញ្ញទី2នេះគាត់ចង់និយាយប្រាប់បងថាពេលខ្ញុំទៅធ្វើការក្នុងខ្ញុំធ្វើការជិត30ឆ្នាំអាហ្នឹងគេហៅឧត្តមមន្ត្រីទៅណាគេសុភៈគេគោរពតនេះចុះទេសរដ្ឋមន្ត្រីមិនតិចមកហួសពីហ្នឹងទៅឧបនៅគួយក្បែរនាយករដ្ឋមន្ត្រីទៅកន្លែងណាទៅព្រោះទេសរដ្ឋមន្ត្រីមានតូចហើយសភាគេហៅឧត្តមមន្ត្រីទៀតដូច្នេះអំនួតមកអាអ៊ីហ្គោអូមកប្រយ័ត្នអ៊ីហ្គោអង់គ្លេសថាអ៊ីហ្គោយើងអំនួតនៅក្នុងនឹងមានអាចមានម្នាក់ផងក៏មិនដឹងបាទគួយនៅបរោនោះសម្បើមកអញចេះអញបកែណាអញអស់ចាណាងាកមកមើលបងអូននេះទៅទូចផងរៀបសុំមើលងាយតាមទៀតណាណូអានឹងគេហៅថាផ្លូវទៅជ្រោះស្មាទោសផ្លូវទៅនរកឋាននរកខ្ញុំមិនបំបែកទេព្រោះពេលវេលាខ្ញុំចង់ស្ដាប់សំណួរថែមទៀតបញ្ញត្តិគិតខ្លួនឯងទៅនេះជាចម្លើយសាមញ្ញទី2មិញបកស្រាយជូនហើយពេលខ្ញុំចូលប្រជុំគណៈរដ្ឋមន្ត្រីខ្ញុំអង្គុយគេហៀបតាមឋានានុក្រមនាយករដ្ឋមន្ត្រីគួរយងអូយឧបៈមកទេខ្ញុំនៅហ្នឹងគួរខ្វែងពោះទេធម្មទេសរដ្ឋមន្ត្រីទេសចរផងវប្បធម៌ផងនៅគណៈរដ្ឋមន្ត្រីទៀតបីតំណែងខុសគ្នាខុសពេលគ្នាពេលហ្នឹងអំនួតយើងដល់កពូលអ៊ីហ្គោអត់ហាំបលអត់ដាក់ខ្លួនដល់កពូលបាត់ធ្លាក់ស្អែកធ្វើប្រធានក្រុមហ៊ុនហើយពេលណាយើងអ៊ីហ្គោខ្ពស់ក៏ធ្ងន់ដែរហ្នឹងយល់ទេហើយអត់មាន happiness ទេអត់សប្បាយអត់មានសុភមង្គលទេអ្វីដែលកំថងគាត់និយាយគាត់ចង់សួរប្រាប់ឲ្យខ្ញុំនិយាយមួយប្អូនថាអញ្ចេះពេលខ្ញុំចេញពីគណៈរដ្ឋមន្ត្រីម៉ោង1ម៉ោង2 10ម៉ោង2ក៏ដោយដើរចូលឡានខ្ញុំដោះកវាត់កវាត់ចោលអាលធំកវាត់ចោលខ្ញុំស្លៀកខោខ្លីញ៉ាំគុយទាវមួយពុំអារៀបជីវិតឲ្យដល់កម្រិតកំពូលហ្នឹងទោះយើងកាន់ទូនីតិបែបណាក៏ដោយហើយអាហ្នឹងឲ្យសុភមង្គលពិតប្រឹកមិញខ្ញុំបោះសម្រាមដែលប្អូនមកនឹងខ្ញុំបោះទាំងអស់ហ្នឹងព្រឹកជាច្រើនព្រឹកខ្ញុំបោះប៉ុន្មានបោះម្នាក់ឯងបោះមួយអ្នកធ្វើការហ្នឹងជ័យគ្នាជាមួយនឹងសហការីអ្នកធ្វើការជាមួយខ្ញុំសើចលេងពីនេះពីនោះហើយពេលខ្ញុំបោះហ្នឹងខ្ញុំសមាធិ
សម្រាប់មួយគឺបញ្ហាមួយចេញគណិតថ្មីចូលខ្ញុំគិតខ្ញុំមកជែកបួយបងអូនថ្ងៃហ្នឹងខ្ញុំជែកពីអីខ្លះហើយសុខភាពខ្ញុំពោះថ្ងៃមកបែកញើស meditation បោះសម្រាមសមាធិហើយរួមជាមួយសហការតំណាក់តំណងប្រស្រ័យតាក់ទងជាមួយអ្នកធ្វើការ human relation មេធ្វើកូនធ្វើកូនធ្វើមេក៏ធ្វើដែរច្រើនរឿងណាឆ្លើយប៉ុណ្ណឹងបានទេអរគុណអ្នកស្ទឹងមានជ័យអ្នកអីតកែវអ្នកស្ទឹងស្ទឹងត្រៃអញ្ចឹងស្ទឹងត្រៃក៏ចេះ